តើឥឡូវយើងមកអនុវត្តលំហាត់សមីការ Dion Shell ទាំងអស់គ្នាអញ្ចឹងគ្រូមកចែករំលែកតទៅជាមួយនឹងលំហាត់ Dion Shell អញ្ចឹងជាមួយលំហាត់ Dion Shell គ្រូក៏ធ្លាប់ឃើញពេលបាក់ដុបក៏ធ្លាប់ចេញលំហាត់ប្រភេទហ្នឹងដែរហើយចំពោះវីដេអូនេះគឺគ្រូនឹងបង្ហាញបងប្អូនឲ្យកាន់តែច្បាស់ផ្សេងទៀតអញ្ចឹងគឺមានពីរសំណួរដែលសំណួរកគឺគេឲ្យដោះស្រាយសមីការ Dion Shell ដែរក្នុងហ្នឹងគឺបងប្អូនចេះឲ្យនៅក្នុងវីដេអូមុនគ្រូបានបង្រៀនបងប្អូនតទៅជាមួយនឹងចំណុចហ្នឹងដូចគ្នាដែរហើយបើសិនជាបងប្អូនអត់ទាន់ច្បាស់បងប្អូនអាចទៅមើលវីដេអូខាងក្រោយៗបានអញ្ចឹងនៅចំណុចបន្ទាប់គេថាកំណត់ចម្លើយមួយរបស់សមីការអឺដែលនេះអាយអឺហ្នឹងយើងរកឃើញមែនគេចង់ឲ្យយើងកំណត់ចម្លើយហ្នឹងតោះទៀតគេថាដែលដឹងថាបន្ទាត់ D ដែលមានតម្រង Y ស្មើជាមួយនឹង X.1 ប៉ះជាមួយនឹងចម្លើយដែលយើងរកហ្នឹងត្រង់ X ស្មើ0អញ្ចឹងយើងដោះស្រាយទាំងអស់គ្នាអញ្ចឹងចម្លើយអញ្ចឹងសំណួរទី1គឺកបងយើងគឺគេឲ្យដោះស្រាយដោះស្រាយសមីការសមីការនេះគឺសមីការអឺហ្នឹងឯងដែលវាមានតម្រងអីគេ Y សេកុងបូកជាមួយនឹង5 Y prime បូកជាមួយនឹង6 Y ស្មើ0តាអញ្ចឹងបន្តពីបានប៉ុណ្ណឹងហើយយើងចាប់ដើមសរសេរសមីការសម្គាល់មកព្រោះយើងដើម្បីដោះស្រាយវាតទៅសរសេរសមីការសម្គាល់សមីការសំគាល់គឺគេ r ការ៉េបូកជាមួយនឹង 5r បូកជាមួយនឹង 6 អញ្ចឹងវិធីសាស្ត្រគឺយើងត្រូវដោះស្រាយតាមអីគេគឺវិធីសាស្ត្រ data ដែរអញ្ចឹង data គឺរមុនរបស់វាគឺ b ការ៉េ 14ac ហ្នឹងឯង b ការ៉េដកជាមួយនឹង 4ac អញ្ចឹងគូសេតមកខាងនេះណាអញ្ចឹង b របស់យើងមែន b របស់យើងគឺ5អញ្ចឹង5លើកជាការ៉េ20 25ដកជាមួយនឹងអីគេរមុនរបស់យើងគឺ4គុណជាមួយ a a យើងលេខ1គុណទៅនៅ4ដែរបន្តទៀត4គុណ1បានគុណមួយសេរបស់យើងសេររបស់យើងគឺ6យើងគុណទៅគ្នាបានហ្នឹង24អញ្ចឹងទៅតតលេខឃើញបានឃើញ1អញ្ចឹងយើងបានស្គាល់ data ឯងតែរមុនរបស់យើងគឺត្រូវតកាសត្រូវកាយគេឬ data អញ្ចឹងនាំឲ្យឬ data មកបន្តិចមកនាំឲ្យឬ data ស្មើបានស្មើជាមួយនឹងឬ1អញ្ចឹងទៅតលេខឃើញ1បន្ទាប់ពីបានឃើញប៉ុណ្ណឹងហើយយើងស្គាល់រឿង data អញ្ចឹងយើងប្រកាសជាស្គាល់ aon និងស្គាល់ adder អញ្ចឹងយើងចាប់ដើមរកទាំងអស់គ្នាមក aon យើងស្មើមិនរមុនរបស់វាគឺដក b បូករឿង data អញ្ចឹងដោយសារតែ b របស់យើងគឺ5អញ្ចឹងដកឲ្យគេដក5បូករឿង data អញ្ចឹងលើមិនលើ2 2គុណ 1a កន្លែងនេះប៉ុន្តែ a យើងលេខ1អញ្ចឹងទៅទាត់លេខសមមិនសដក2អញ្ចឹងយើងឃើញ aon ហើយអញ្ចឹងរក adder បន្តិចមកស្មើអញ្ចឹង adder របស់យើងគឺដក5ដូចគ្នាប៉ុន្តែអាកន្លែងលេងដកទៀតឯងដកទៅអីគេព្រោះពីរនាក់ហ្នឹងឆ្លាស់គ្នាអញ្ចឹងចាញ់ដកវិញមកបានបានលើ2អញ្ចឹងបានដកបានដក3អញ្ចឹងអីគេអែអងយើងស្គាល់អែដឺក៏យើងស្គាល់ដែរអញ្ចឹងយើងអាចដកចម្លើយអានេះបានហើយអញ្ចឹងយើងសេមកនោះចម្លើយទូទៅរបស់សមីការសមីការនឹងគឺសមីការគេសមីការអឺហ្នឹងឯងគឺគេគឺអីក្រាច់របស់វាគឺស្មើបានអាអឺសគុណគេអែអង x ឯងអែអង x បូកជាមួយនឹង b អឺសគុណ r ដែល x ដែលលក្ខណ្ឌ a និង b នេះជារបស់ឯងគេរបស់ឯងប៉ុន្តែយើងអានេះគ្រាន់តែជារូបមន្តទូទៅឯងប៉ុន្តែយើងត្រូវតែជំនួសចូលដូចគ្នាដែរអញ្ចឹងជំនួសចូលមកបានមែន
មកចូលមកបាន a អឺសេគុណ a អងយើងបាន a អងយល់ឃើញដក2យើងដាក់ដក 2x បូកជាមួយនឹង b អឺសេគុណបានដកអីគេដក 3x ដែលលក្ខខណ្ឌ a និង b នេះជារបស់អីគេរបស់ a អញ្ចឹងចំពោះសំណួរកគឺមានតែប៉ុណ្្នឹងទេហើយបងប្អូនក៏អាចដោះស្រាយលំហាត់ប្រភេទនឹងបាននេះដែរអញ្ចឹងឥឡូវយើងមកមើលសំណួរបន្ទាប់ដែលសំណួរបន្ទាប់គឺគេឲ្យយើងធ្វើអីគេកំណត់ចម្លើយវិញម្ដងតោះអញ្ចឹងសំណួរខកំណត់ចម្លើយរបស់សមីការដែលនៅក្នុងនេះគេប្រហែលថាម៉េចនេះចម្លើយវាសមីការអឺហ្នឹងបាយគេគេដឹងថាដឹងថាបន្ទាត់ D នេះស្អីគេណាបន្ទាត់ D មានតម្រង Y ស្មើជាមួយនឹង X ដក1ប៉ះក្រាបនៃចម្លើយហ្នឹងត្រង់ section com ត្រង់ x ស្មើ0អញ្ចឹងនេះគឺគេចង់ឲ្យយើងរកចម្លើយនេះម្ដងទៀតប៉ុន្តែចម្លើយនេះគឺគេអត់ចង់ឲ្យយើងរកទៅជាប់អញ្ញត្តិ ab ទេគេប្រាប់លក្ខខណ្ឌហ្នឹងមកដើម្បីយើងរក ab ឲ្យឃើញហើយជំនួសចូលត្រឡប់ទៅវិញតាឥឡូវយើងដោះស្រាយទាំងអស់គ្នាអញ្ចឹងបើសិនជាលក្ខខណ្ឌរបស់គេគេឲ្យនិយាយពីបន្ទាត់ប៉ះតោះតើយើងស្គាល់រូបមន្តបន្ទាត់ប៉ះសិនដើម្បីផ្ទឹមគ្នាទៅអាចអស្ចារ្យឬក៏បកកាលលក្ខខណ្ឌនឹងបានតោះឥឡូវយើងទៅសរសេរទាំងអស់គ្នាអញ្ចឹងគូទៅសរសេររូបមន្តបន្ទាត់ប៉ះមួយដើម្បីគ្នាយើងកាន់តែងាយយល់រូបមន្តបន្ទាត់ប៉ះអត់ថាបន្ទាត់ប៉ះនឹងគូតាងដោយ d ចុះព្រោះគេបានតាងវា d អញ្ចឹង y ស្មើ s prime នៃ x0 កថា x ដក x0 បូក s នៃ x0 អញ្ចឹងអានេះគឺជារូបមន្តបន្ទាត់ប៉ះហើយបងប្អូនដែរអត់ទាន់ច្បាស់អាចមកមើលកន្លែងនឹងបានតោះឥឡូវដាក់តានេះអានេះក៏ដាក់បានតំណតំណងមួយណាតាបន្ទាត់ប៉ះនេះគេឲ្យមក y ស្មើបានស្មើ x ដក1ដែរនេះតបប៉ះនេះចានេះក៏ដាក់តំណតំណង2អញ្ចឹងទៅតោះឥឡូវយើងបន្តពីបានលក្ខខណ្ឌប្រព័ន្ធនឹងហើយយើងចាប់ដើមដោះស្រាយទាំងអស់គ្នាអញ្ចឹងយើងចាប់ដើមផ្ទឹមមកនេះនេះអាមួយនេះគឺទួលនីតិរបស់វាគេហៅថានេះមេគុណប្រាប់ទឹះអាហ្នឹងដែល f prime នៃ x0 ហ្នឹងគឺមេគុណប្រាប់ទឹះប៉ុន្តែនេះអាមុខនេះក៏ទួលនីតិរបស់វាគឺមេគុណប្រាប់ទឹះដែរទេអញ្ចឹងអានេះគឺមែនលេខ1នេះគឺដូចគ្នាដែរមេគុណប្រាប់ទឹះដូចគ្នាអញ្ចឹងយើងចាប់ដើមផ្ទឹមគ្នាមកអញ្ចឹងបន្តទៅបានប៉ុណ្្នឹងហើយយើងទៅសេមកតាមអីគេតាម1នៅអីគេនឹង2បន្តបានប៉ុណ្្នឹងហើយយើងចាប់ដើមអីគេបានលក្ខខណ្ឌណាអញ្ចឹង f prime នៃគេនៃ x0 ស្មើបាននេះអានេះស្មើមេគុណ1តាមទៀត f នៃគេនៃ x0 ស្មើបានអានេះស្មើដក1នឹងស្មើដក1មកតាមទៀតតែ x0 របស់គេនេះគេឲ្យមកប៉ុន្មានគេឲ្យមកគឺស្មើគេស្មើ0អញ្ចឹងវាដូរទៅ0មកបាន f prime នៃ0ស្មើបានស្មើ1ហើយ f នៃគេ f នៃ0ស្មើដកបានដក1អញ្ចឹងលក្ខខណ្ឌរបស់យើងគឺមានជាប់ derivative ទី1ហើយនឹងជាប់ derivative ទី2អញ្ចឹងយើងចាប់ដើមរក derivative ទី1រក derivative ទី2មកអញ្ចឹងគេមានអីគេគេមាន y ស្មើគេ
គូតាំងស្មើ NH ណាដើម្បីស្រួលធ្វើអញ្ចឹងនេះស្មើគេ A អឺសេគុណគេដក 2x បូកជាមួយនឹង B អឺសេគុណដក 3x អញ្ចឹងនាំឲ្យអញ្ចឹងគ្រូនាំឲ្យ derivative ណា derivative ទី1ស្មើមិនតម្លាក់ស្វ័យគុណចុះបានមិនទៅតម្លាក់ស្វ័យគុណបានដកជាមួយនឹង2 A អឺសេគុណគេដក 2x ដកជាមួយនឹងអីគេ 3b អឺសេគុណដក 3x អញ្ចឹងចំពោះ derivative ទី1យើងមាន derivative ទី2យើងមានអញ្ចឹងយើងអាចរកបានដែរអញ្ចឹងកណ្ដាលទី1អីគេចំពោះលក្ខណៈទី1គឺ derivative នៃ0ស្មើមិនស្មើដក1អញ្ចឹងគ្រូយក0ជំនួសចោលសំទោសគឺស្មើ1អញ្ចឹងយក0ជំនួសចោលមកនេះបានមិនដកជាមួយនឹង 2a ដោយសារតែ r ស្វ័យគុណ0គឺស្មើ1អញ្ចឹងអានេះជំនួសចោលទៀតដកអីគេដក 3b តែអាហ្នឹងស្មើមិនស្មើ1ចានេះគាត់ដាក់ធនៈតំណង1ចុះតំទៀតមកលក្ខណ្ឌទៀតគឺគេអេសណៃគេអេសនេះ0ស្មើមិនយក0ជំនួសចោលនេះមកសល់អីគេសល់ a បូកជាមួយនឹងអីគេបូកជាមួយនឹង b ស្មើដកដក1អញ្ចឹងបានមកសមីការទៀតអញ្ចឹងយើងបានប្រព័ន្ធសមីការរបស់យើងគឺទៅជាអីគេទៅជាដកជាមួយនឹង 2a ដកជាមួយនឹង 3b ស្មើជាមួយនឹង1 a បូកជាមួយនឹងអីគេបូកជាមួយនឹង b ស្មើដក1ចានេះតំណត្រង1អានេះតំណត្រង2បន្តទៀតគ្រូគុណអានេះប្របាត់ដើម្បីប្របាត់វាចោលអញ្ចឹងគុណមកបានមិនអាន2អញ្ចឹងវាទៅជាអីគេគុណ2ចូលមកអានេះនៅដែរព្រោះវាអត់មានគុណអីទេខាងលើនេះអញ្ចឹងដកអីគេ 2a ដកអីគេ 3b ស្មើ1អានេះគុណចូលគ្រប់តួទាំងអស់គុណចូលបាន2គុណចូលបាន2អានេះគុណចូលបានដកមិនដក2អញ្ចឹងបាន 2a បូកជាមួយនឹង2បេស្មើដកបានដក2អញ្ចឹងគ្រូបូកវាបញ្ចូលគ្នាអញ្ចឹងអានេះបូកទៅដាច់អស់ហើយយ៉ាងនេះបូកចូលគ្នាសល់ដកបានសល់ដកបេអញ្ចឹងនេះដូចគ្នាដែរបូកចូលគ្នាសល់ដកបានដក1អញ្ចឹងនាំឲ្យបេរបស់យើងគឺស្មើបានបេរបស់យើងគឺស្មើ1អញ្ចឹងយើងបានស្គាល់អីគេយើងបានស្គាល់បេហើយហើយអញ្ចឹងខ្វះអីគេខ្វះ a អញ្ចឹងយកអីគេយកបេស្មើ1ជួក្នុងណាក្នុង2ដើម្បីងាយស្រួលនេះសមីការ2អញ្ចឹងវាទៅជាគេនាំឲ្យ a បូកជាមួយមិនដោយសារតែ b របស់យើង1យើងដាក់លេខ1ចូលមក1ស្មើដកមិនដក1អញ្ចឹងទាញយក a បន្តិចមកបានមិន a ស្មើដកដក2អញ្ចឹងឯងពួករបស់នេះមកខាងនេះអញ្ចឹងចេញដកអញ្ចឹងយើងបានស្គាល់អីគេយើងបានស្គាល់ទាំង a ទាំង b ហើយអញ្ចឹងយើងអាចរកចម្លើយនឹងបានអញ្ចឹងសេះដូចនេះបន្តិចមកដូចនេះចម្លើយរបស់សមីការគឺក្រោយនេះគឺ y ស្មើគេ y ស្មើជាមួយនឹង a a របស់យើងហោះឃើញដក2យើងដាក់ដក2ចូលមកដក2អឺសេគុណគេដក2 x ចុះ b របស់យើងហោះឃើញ1យើងដាក់1ចូលមកហើយ1អឺសេគុណដក3 x ចឹងទៅចានេះគឺជាចម្លើយរបស់សមីការ differential ហ្នឹងហើយអញ្ចឹងចំពោះការវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយគ្រូសង្ឃឹមថានៅក្នុងវីដេអូនេះនឹងអាចជួយទៅកាន់បងប្អូនតាក់ទងជាមួយនឹងការរៀនសមីការ differential ហើយជាពិសេសនៅក្នុងរយៈពេល3ខែបើសិនជាបងប្អូនអត់ដឹងថាទៅរៀននៅណាដើម្បីត្រៀមក្នុងការប្រឡងបាក់ឌុបនៅក្នុងឆ្នាំនេះទេបងប្អូនអាចមករៀននៅសាខាទី2យើងបានសូមអរគុណ